សូមគោរពជម្រាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយនាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធច័ន្ទអូចាបានចេញសារខ្លីមួយអរគុណក្រុមអ្នកជួយសង្គ្រោះជាតិអន្តរជាតិនិងអ្នកស្ម័គ្រចិត្តដែលខិតខំជួយសង្គ្រោះក្មេង13នាក់ឲ្យមានជីវិតត្រឡប់មកវិញមុននឹងឈានទៅដល់នៃការរាយការណ៍ប្រាប់ព័ត៌មាននេះលម្អិតសូម Subscribe និង Like ដើម្បីទទួលបាននូវចំណេះដឹងនិងព័ត៌មានថ្មីៗពី Channel ខ្ញុំបាទប្រភពពី Bangkok Post បានឲ្យដឹងទៀតថាលោកនាយករដ្ឋមន្ត្រីថៃប្រយុទ្ធច័ន្ទអូចាបានចេញសារខ្លីមួយកាលពីម្សិលមិញអំពីការរកឃើញក្មេងៗដែលបាត់ខ្លួនលោកបានជូនពរឲ្យពួកគេមានសុវត្ថិភាពនិងឆាប់ធូរស្រាលមកវិញលោកនាយឧត្តមសេនីយ៍វរាហ្គនសុខុនបានមានប្រសាសន៍ទៀតថាលោកនាយករដ្ឋមន្ត្រីចេញសារតបឆ្លើយឆ្លងភ្លាមៗថាពួកយើងជូនពរឲ្យក្រុមបាល់ទាត់មានសុវត្ថិភាពនិងឆាប់ធូរស្រាលដូចដើមជាមួយគ្នានេះដែរលោកប្រមុខដឹកនាំក៏បានសម្ដែងអំណរអគុណដល់ក្រុមអ្នកជួយសង្គ្រោះអន្តរជាតិនិងស្ម័គ្រចិត្តទាំងអស់ដែលបានចូលរួមជួយស្វែងរកអស់រយៈពេល10ថ្ងៃមកនេះនាយឧត្តមសេនីយ៍បានបន្តទៀតថានាយករដ្ឋមន្ត្រីប្រយុទ្ធច័ន្ទអូចាបានកិច្ចអំណរអគុណដល់ការប្រឹងប្រែងជួយស្វែងរកពីសំណាក់ក្រុមការងារអន្តរជាតិដែលបានមកជួយចូលរួមជាមួយនឹងក្រុមអាជ្ញាធរថៃដើម្បីរកក្មេងៗបាត់ខ្លួននៅក្នុងរូងភ្នំមួយនៅខេត្តឈៀងរៃគូបញ្ជាផងដែរថាក្មេងៗកីឡាករបាល់ទាត់និងគ្រូបង្វឹករបស់ពួកគេត្រូវបានរកឃើញកាលពីយប់ថ្ងៃច័ន្ទនៅចម្ងាយប្រមាណជា400ម៉ែត្រពីឆ្នេរប៉ាតាយាបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ឆានែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា